nama deh. Nang
ជូនប៉ុណ្ណឹងទាំងអស់គ្នាហើយបងប្អូនណាមានការខ្វះខាតអីចាំមើលទៀតណាខ្ញុំចង់ប្រទេសដើម្បីឲ្យបងប្អូនមានការងារធ្វើមានប្រាក់ចំណូលផ្ទាល់ខ្លួនមានមុខរបរមានដីធ្លីលក់ស្រូវបានថ្លៃឲ្យជីចុះថោកប្រេងចុះថោកហើយឲ្យមានការងារធ្វើកូនចៅយើងពេលឈឺទៅមានពេទ្យព្យាបាលជំងឺអ្នកក្រអត់ទៀតលុយចាស់ចាស់អាយុ63ឆ្នាំឡើង រដ្ឋត្រូវឧបត្ថម្ភមួយខែ4ម៉ឺនណាអានេះជាគោលនយោបាយគណៈបកសង្គ្រោះជាតិអត់ចង់ចាំតងថ្ងៃនេះទឹកបានមកចាយទេអត់ចង់ធ្វើចឹងទេហើយយើងអត់ទ្រាំធ្វើចឹងទេយើងចង់ឲ្យបងប្អូនមានចំណូលខ្លួនឯងរស់នៅដោយសុខដំរមនាខ្លួនឯងមិនបាច់ខ្ចីសុំពឹងប្រាក់នរណាទេប៉ុន្តែជាអកុសលបងប្អូនប្រជារាស្ត្រទូទាំងប្រទេសបងឲ្យគណៈបកសង្គ្រោះជាតិច្រើនប៉ុន្តែឥឡូវនេះគេលួចឆ្នោតយើងយើងត្រូវឈ្នះ កុំអីយាយតាតាទាំងអស់ត្រូវបានប្រាក់ខែពីថ្ងៃហ្នឹងទៅហ្នឹងមកខែ4ម៉ឺនម្នាក់ហើយហើយឈឺព្យាបាលជំងឺអត់មានលុយហើយស្រូវយើងលក់បានថ្លៃទៀតហើយជីចោលផោកទៀតដែលរំលោភយកដីពជារាស្ត្រដកយកជូនពជាកសិករក្រីក្រមកយាយប៉ុន្តែដល់ឥឡូវនេះគេឈ្នះទៅគេយកដីហ្នឹងឲ្យអ្នកមានទៀតយើងអ្នកក្រនៅតែខ្វះដីទៀតហ្នឹងណាដោយសារគេមិនឈ្នះពិតទេគេលួចឆ្នោតទៀតចាំឲ្យបានយើងត្រូវការ តស៊ូទៀមទាយកយុទ្ធធម៌បាទទី18អ្នកមានព្រះផ្ទាល់បាទទី19អ្នកមានហឹមគុណធាទី5លោកឡាយដូចឡាយដូចឡាយដូចណោះ អើយបងខ្ញុំអត់ជារត់បងចុកកាអីបីខែដែលទឹកចំនួននេះហើយបងមិនយ៉ាងហើយណាក៏សូមពធុពធយដែរពីពួកគ្នាឲ្យលុយណាបងបានទៅបុលទឹកចំនួនរហូតតបាយហូមបានផងហើយណាបានលុយណាបងចុកកាទៀតនេះបើសិនណាជាតំណាងមានបងប្អូនណាបើគេកុំលួចឆ្នោតណាសង្គ្រោះជាតិឈ្នះ យើងដឹកនាំរដ្ឋាភិបាលអាទី5ទី4ណាចុងការបស់បងប្អូនទឹកចំនួនចេះអត់ឲ្យបងទេរដ្ឋធានាជំនួសទៅអស់បងប្អូនបាទបានមកពុកពលួយខាងគេនោះនេះបានមកដោយធរណាខ្មែរយើងគេធ្វើការនៅក្រៅស្រុកបាក់ញើហូរយើងគេបានលុយកាក់គេផ្ញើមកគឺបានមកដោយធរមិនមកបានដោយពុកពលួយដោយគណៈបកមួយនោះទេណាបាទសំខាន់
Sentuh semangat ini.